សូមជឿនរឿងស្នាមស្នាយមកវិញភាគទី4តាមធម្មតាហានីស្ដាប់បង្កប់របស់ហេរីនណាប៉ុន្តែម្ដងនេះនាងឃើញថាវាខ្ជាក់ខ្ជាយគ្មានហេតុផលទៅប្រើតែគ្រឿងអលង្ការណាដែលចាំបាច់ប្រើប៉ុណ្ណោះកាងីមនុស្សធម៌ម្ដងនេះក្មួយត្រូវឡើងទៅបង្ហាញម៉ូតផងទៅពាក់តែខ្សែកពេជ្រមួយខ្សែបានដោយរបៀបណាបែបនេះច្បាស់ជាខូចឈ្មោះក្មួយស្រីម្ចាស់ហាងពេជ្រអស់រលីងហើយហេរិនប្រកាច់ភ្លាមកើតថាខ្ញុំនៅមានក្រវិលនិងខ្សែដៃសេកគ្នាជាមួយខ្សែកពេជ្រនេះហើយទៅអំណោយដែរអ្នកមីងប្រកល់ដល់ខ្ញុំនៅថ្ងៃខួបកំណើតកាលពីឆ្នាំមុននៅអីនារីមិនចូលចិត្តគ្រឿងអលង្ការថ្លៃថ្លៃប្រញាប់អធិប្បាយភ្លាមសួស្តីអ្នកម៉ាក់និយាយគ្នាពីរឿងអ្វីទៅមើលទៅសប្បាយចិត្តណាស់សំឡេងក្រហេមនិយាយរាក់ទាក់ដោយក្លាប់ស្គាល់បានលន់លឺឡើងគ្មានប្រាប់តុកជាមុនធ្វើឲ្យស្ត្រីទាំងពីរមើលទៅប្រភពសំឡេងប្រំគ្នាអោគ្រីសធ្វើការងារនៅសង្ហបុរីរួចរាល់អស់ហើយមែនទេហេរិននិយាយរាក់ទាក់កូនប្រុសសង្ហាក្នុងសំលៀកបំពាក់ដើរលេងមើលទៅសង្ហាតាំងពីក្បាលរហូតដល់ចុងជើងដើរចូលមកក្នុងបន្ទប់ទទួលភ្ញៀវដោយរឹកពេលសប្បាយរីករាយនៅមិនតាន់រួចតែអ្នកម៉ាក់ប៉ុន្តែខ្ញុំត្រឡប់មកវិញមកយកពេលសន្យានោះអីគ្រីតបទៅម្ដាយខណៈដើរទៅអង្គុយកៅអីស្រស់ស្អាតទល់មុខស្ត្រីមានវ័យខុសគ្នាទាំងពីរកែវភ្នែកគេដៀងមើលទៅនារីរូបស្រស់ស្លៀករ៉ូបខ្លីត្រឹមជង្គង់ពណ៌ផ្ទៃមេឃតែទាញបៃដងកៃចង់បាននាងជាកូនឡើងញាក់ខ្លួនសួស្តីចាហានីបង្ហើបសំនៀងរាក់ទាក់កូនប្រុសអ្នកមានកូនតាមសជីវធម៌រួចសម្លឹងមើលកែវភ្នែកកៃដោយមិនកិច្ចវេះបោករុំនឹងចង្កាស្រួចលើកឡើងបន្តិចគ្មានរឹកពេលខ្លាចរអាសំបីបន្តិចខោពេកថ្ងៃមុនតែម្ដងគ្រប់ពីថ្ងៃហើយមែនទេហេតុអ្វីពេលវេលាកន្លងហួសលឿនម្លឹងហេរិនធ្វើជារអ៊ូទឹកមកគាត់គ្មានខ្វល់ខ្វាយបន្តិចសោះរហូតកូនប្រៅកាត់ការសង្ស័យប្រពៃថ្ងៃមុនគេមើលដឹងថាគាត់ដូចខ្វល់ខ្វាយចំពោះលក្ខខណ្ឌរបស់ខ្លួនមិនតិចឡើយកូនមិនឃើញលឿនអីផងនិយាយអញ្ចឹងអ្នកម៉ាក់ត្រៀមចម្លើយឲ្យកូនរួចហើយមែនទេក្រីសុំម្ដាយដោយសំឡេងពេញចិត្តរកប្រាប់មិនត្រូវអឹមម៉ាក់និងក្មួយហានីបានពិភាក្សាគ្នាហើយថាយល់ព្រមតាមវិធីដែលក្រីត្រូវការប្រសិនបើយល់ព្រមតាមនោះហើយអញ្ចឹងកូនត្រូវប្រញាប់បំពេញតួនាទីខ្លួនឯងឲ្យបានល្អបំផុតណាអ្នកម៉ាក់អ្នកចំនួនវ័យក្មេងតបទៅម្ដាយបណ្ដើ
ងាកមើលទៅដៃគូក្នុងន័យចំអកដល់នាងបណ្ដើរដៃអរគុណកូនហើយប៉ុន្តែម៉ាក់នៅមានលក្ខខណ្ឌមួយចំណុចទៀតហេរិននិយាយកាត់សម្ដីកូនប្រុសមិនពេលកែសបាយចិត្តជាងនេះមានលក្ខខណ្ឌអ្វីទៅអ្នកម៉ាក់ក្រីសូផងជ្រុញចិញ្ចើមសម្លឹងមើលម្ដាយក្នុងន័យសង្ស័យផងកូនត្រូវចោះសម្បត្តិអពេពេពេជាមួយក្មួយហានីសិនតើបម៉ាក់ប្រោមឲ្យកូនប្រើវិធីនោះយ៉ាងម៉េចដែរហេរិនប្រាប់ពីលក្ខខណ្ឌនិងរងចាំចម្លើយពីកូនប្រុសដូចគ្នាគាត់ដឹងថាគ្រីមិនចូលចិត្តចំណងតើបជ្រើសរើសប្រើវិធីនេះហើយជឿថាកូនប្រុសចឹងល្អរបស់គាត់ច្បាស់ជាត្រឡប់ទៅប្រើវិធីមុនយ៉ាងប្រាកដលក្ខខណ្ឌរបស់ម្ដាយធ្វើឲ្យគ្រីមានទឹកមុខតាំងតែងមួយរំពេចរុញងាកទៅមើលមនុស្សដែលម្ដាយខ្លួនចិញ្ចឹមដោយក្រសែភ្នែកស្អប់ខ្ពើមអ្នកម៉ាក់គិតថាកូនយល់ព្រមធ្វើតាមដោយងាយស្រួលបែបនេះឬក្រីសូទៅវិញដោយសំឡេងរៀបស្មើម៉ាក់មិនធ្លាប់គិតបែបនោះទេហើយអ្វីដែលម៉ាក់ដាក់លក្ខខណ្ឌនេះឡើងក៏ដើម្បីឲ្យមានភាពយុត្តិធម៌ចំពោះក្មួយហានីខ្លះប៉ុណ្ណោះបើកូនមិនយល់ព្រមអាចប្រើវិធីចាស់បានហេរិនអធិប្បាយដោយទឹកមុខញញឹមខុសពីកូនប្រុសមានទឹកមុខមួម៉ៅរកប្រាប់មិនត្រូវហឹក្រីបញ្ចេញសំឡេងមិនពេញចិត្តក្នុងបំពង់ករួចក្រោកឈរដើរចេញទៅបន្ទប់នៅភ្លាមផែនការអ្នកមិញប៉ាត់ចេះទៅទៅបានផលប៉ាត់មែនហើយនេះបញ្ចេញវិចារតិចតិចពេលឃើញក្រីចាញ់ផុតទៅបន្ទប់ទៅទៅភ្ញៀវមិញដឹងពីនិស័យរបស់ក្រីច្បាស់ណាស់កូនមួយនេះមិនចូលចិត្តឲ្យអ្នកណាចង់ចំណងខ្លួនទេហេរិននិយាយផងដកដង្ហើមធូរត្រង់ផងតាប៉ាត់ទៅលោកក្រីអាចរៀបការក៏បានដែរហើយអ្នកមិញបានទាំងចៅនិងកូនប្រសាស្រ័យពេញលេងតែម្ដងហានីផ្ដាល់យោបល់ប៉ុន្តែក្នុងចិត្តពិតវិញនាងមិនចង់ឲ្យគេរៀបការជាមួយស្រីផ្សេងឡើយអុយមិញខ្ជិលឡើងចង់និយាយជាមួយគេទៀតហើយនិយាយទៅខូចអារម្មណ៍អស់មើលទៅក្នុងមួយចិត្តនេះក្រីមិនព្រមរៀបការតែព្រោះហេតុនេះបានជាមិញចង់រំខានក្មួយពេលរឿងប៉ពោះចៅនោះណាមិនហៅថារំខានតែអ្នកមិញព្រោះខ្ញុំពេញចិត្តធ្វើដើម្បីអ្នកមិញស្រីស្រស់បញ្ចេញវិចារចេញពីដួងចិត្តពិតធ្វើឲ្យហេរិនបានស្ដាប់ហើយពេញចិត្តពេកកន្លងអរគុណហើយក្មួយស្រីសង្ឃឹមតែចៅរបស់មិញគួរឲ្យស្រឡាញ់ដូចម្ដាយរបស់គេទៅចោះឬជួនកាលអាចអាក្រក់ដូចឪពុករបស់គេក៏អាចថាបាន
សំឡេងដូចធ្លាប់ស្គាល់លន់លឺម្ដងទៀតគណៈស្រីទាំងពីរកំពុងសន្ទនាគ្នាធ្វើឲ្យហេរីនងាកមើលទៅរកប្រភពសំឡេងដោយទឹកមុខភ្ញាក់ផ្អើលជាលើកទី2ទៅគាត់និយាយបងវាយដានទៅរឿងផ្សេងអាគ្រីស្ទកូនផ្លេចអ្វីឬកូនផ្លេចឆ្លៃពីលក្ខខណ្ឌរបស់អ្នកម៉ាក់គ្រីស្ទតបវិញដោយសំឡេងមមឆ្លៃពីលក្ខខណ្ឌមែនទេកូនចង់មានន័យថាម៉េចអ្នកស្រីហេរីនសួរទៅកូនប្រៅដោយខ្សែភ្នែកងឿងឆ្ងល់កណាហានីងាកខ្វាច់ទៅមើលរងវងមុខបរិសង្ហាស្ទើរមិនចង់ជឿត្រជាក់គ្រីមើលមុខនារីទាំងពីរដោយខ្សែភ្នែកចំអកមិនពេលនិយាយពីបំណងរបស់ខ្លួនមួយមួយច្បាស់ច្បាស់កូននឹងចុះសម្បត់អពេពីពីជាមួយហានីតាមដែលអ្នកម៉ាក់ត្រូវការអឺកូនសុំឲ្យអ្នកម៉ាក់ចាត់ការរឿងគ្រប់យ៉ាងឲ្យចាប់សពគ្រប់នៅព្រឹកថ្ងៃស្អែកព្រោះបីថ្ងៃកូនត្រូវជិះយន្តហោះទៅមើលកាស៊ីណូនៅម៉ាកាវប្រាប់ចប់រាងកាយបរោះខ្ពស់សង្ហាចាក់ចាញ់ពីនោះដោយស្ងៀមស្ងាត់ដោយពេលចូលមកដល់ដៃក្រីប្រំទៅទៅយកលក្ខខណ្ឌតើអាចទៅរួចដោយរបៀបណាទៅហេរីនរអ៊ូដោយកំពុងមើលមើលមមីហើយតាមសម្លឹងមើលពីក្រៃខ្នងកូនប្រុសដោយខ្សែភ្នែកខ្វល់ខ្វាយចំណែកអ្នកអង្គុយក្បែរបើស្ងៀមដូចរូបចម្លាក់ហានីដឹងច្បាស់ពីបំណងរបស់គ្រីស្រីស្រស់ខំរីរកមិត្តជើបាញ់ក្នុងថ្ងៃនោះដើម្បីឲ្យគេបដូរចិត្តប៉ុន្តែនាងអង្គុយគិតដេកគិតដល់ល្ងាចក៏មិនតន់ឃើញតើបសម្រេចចិត្តសម្រាប់ខួរក្បាលជាង2ម៉ោងរួចចោះទៅតុកអាហារដើម្បីញ៉ាំបាយពេលល្ងាចដូចរដងនាងព្យាយាមសម្រួលទឹកមុខឲ្យស្របបោះដើម្បីកុំឲ្យមនុស្សរំតុកជាមួយគ្នាកើតការសង្ស័យក្មួយហានីមកដល់ល្មមហើយរិននិយាយឡើងពេលឃើញស្រីស្រស់ដែលគាត់ចិញ្ចឹមបីបាច់ដើរតម្រង់មកតុកអាហារដោយទឹកមុខស្រស់ស្រាយខុសពីការកើតរបស់គាត់ទាំងស្រុងឲ្យខ្ញុំសំតោដែលមកយឺតចៃដន្យអីខ្ញុំចាប់និយាយទូរស័ព្ទជាមួយជាងកាត់សំលៀកបំពាក់របស់អ្នកមីងហានីខ្លាចក្រែងចិត្តមិនពេលដើរទៅរកកន្លែងអង្គុយរបស់ខ្លួនមិនអីទេអឺមួយរយៈនេះក្មួយហត់នឿយខ្លាំងហើយមែនទេតើមិញប្រកលការងារឲ្យក្មួយធ្វើច្រើនបែកតែដឹងហេរីនសួរទៅស្រីស្រស់ដោយទឹកមុខមិនសូវសប្បាយចិត្តព្រោះការងារដែលហានីទទួលខុសត្រូវក្រៅពីហាងបច្ឆ័យនៅមានតួនាទីជាលេខាផ្ទាល់ខ្លួនរបស់គាត់ដែលជាគណៈកម្មការម្នាក់ក្នុងសមាគមស្ត្រីជួយយកអាសាដែលរៀបចំឡើងដើម្បីជួយដល់សមាគមផ្សេងផ្សេងទៀតផងខ្ញុំគិតថាការងាររបស់ខ្ញុំនៅតែបែកផងសំខាន់ខ្ញុំចូលចិត្តធ្វើការដែលកំពុងធ្វើសំអ្នកមីងកំកិតច្រើនបែកអី
នាងតបទៅវិញពីអារម្មណ៍ពិតចាញ់ពីចិត្តរបស់នាងមិនមែននិយាយព្រោះចង់ឲ្យគាត់សប្បាយចិត្តតែងមិញដឹងថាការងារអននោះក្មួយស្រឡាញ់ចូលចិត្តប៉ុន្តែរឿងរបស់គ្រីមិញដឹងថាក្មួយបង្ខំចិត្តធ្វើព្រោះចង់ឲ្យមិញសំតាមក្តីប្រាថ្នារឿងចៅប៉ុន្តែមិញមិនអាត្មានិយមមិនចង់យកប្រៀបលើក្មួយដែរមិញកត់រួចហើយថារំសាយរឿងទាំងអស់នៅវិញចោះក្មួយបញ្ចាត់ពពុយចៅរបស់អ្នកមិញសុំអ្នកមិញឈប់កត់រឿងចាញ់ប្រៀបមានប្រៀបទៀតអីហានីដឹងច្បាស់ថាហេរិនចង់បានចៅខ្លាំងកម្រិតណាតើបនាងមិនធ្វើឲ្យគាត់អស់សង្ឃឹមទោះបីភារកិច្ចម្ដងនេះវាមានស្លាកស្នាមប្រឡាក់ជាប់ខ្លួនរបស់នាងអស់មួយជីវិតក៏ដោយក្មួយហានីហេរិននិយាយឡើងស្ទើរតែមិនចង់ជឿត្រចៀកគាត់ដឹងច្បាស់ថាហានីជាក្មេងកត្តញ្ញូដឹងគុណបន់កម្រិតណាក្ដីក៏គាត់នឹកស្មានមិនដល់សោះថានាងហ៊ានលះបង់ដល់ឋាននេះសំណាងល្អណាស់ត្រឡប់មកតនអាហាពេលល្ងាចល្មមសំឡេងក្រឡលាន់លើពេលចំងាយធ្វើឲ្យការសន្ទនាកំពុងបន្តត្រូវឈប់ភ្លាមកូនចឹងល្អចូលចិត្តមកកាត់ចង្វាក់រលឹកចិននិចហេរិនរអ៊ូពេលឃើញរាងកាយសង្ហារបស់កូនប្រុសដើរញញឹមតម្រង់មកតុកអាហារអឺអាហារកូរ៉េគឺមើលទៅគួរចង់ញ៉ាំដល់ហើយសង្ហុនធ្វើពតជាភ្ញាក់ផ្អើលពេលឃើញមុខម្ហូបអាហាររៀបចំនៅលើតុកគេអង្គុយចុះក្បែរស្រីតូចដោយតាំងចិត្តក្រែងកន្លែងអង្គុយរបស់កូននៅត្រង់នេះមែនទេអ្នកចាំម្ដាយនិយាយទៅរកអ្នកទៅមកដល់រួចចង្អុលទៅរកកៅអីក្បែរខ្លួនកូនសំអង្គុយត្រង់នេះល្អជាងដើម្បីបានស្និទ្ធស្នាលជាមួយម្ដាយរបស់កូនកូនពីឥឡូវនេះព្រោះនៅពេលអនុវត្តតួនាទីគ្មានការប្រកែកនោះអីបាត់ក្រែងញាក់ស្មើផ្ដាល់ហេតផលដោយទឹកមកក្រេបស្មើខោពីរង្វង់មុខស្រីស្រស់ឡើងក្ដៅភេភាយក្រែងកូនប្រាប់ថាកូនត្រឡប់មកពេលប្រឡប់ប្រឡប់មែនទេហេតុអីបានជាមកតាំងពីក្បាលប្រឡប់ទៅវិញហេរិនដឹងថាហានីថុញថប់ចំពោះពេលសម្ដីរបស់គ្រីទៅគាត់បងវាយនិយាយរឿងផ្សេងភ្លាមប៉ុន្តែកូនចឹងល្អបែរជានិយាយរឿងមុននេះបន្តទៀតចៃដនអីកិច្ចការរបស់កូនធ្វើរួចមុនកំណត់ទៅប្រញាប់ត្រឡប់មកផ្ទះវិញណាអ្នកម៉ាក់និយាយចឹងសាច់នេះកូននឹងហានីទៅចោះសម្បត្តិអាពេពីពេជាមួយគ្នានៅម៉ោងប៉ុន្មានអឺម៉ាក់បានណាត់មន្ត្រីសាលាខេត្តនៅម៉ោង9ហើយហេរិនឆ្លៃតាំងមិនសូវលឺលោហើយកូននឹងអាលបំពេញភារកិច្ចឲ្យបានលឿនបំផុតប្រ
ួចចាប់ពីខែក្រោយទៅកូនត្រូវធ្វើដំណើរជាប់រហូតប្រហែលគ្មានពេលបង្កើតចៅឲ្យអ្នកមកតែស្អែកនេះខ្ញុំនឹងទៅតែងឧបករណ៍មើលពីការធ្លាក់មេជីវិតមកប្រើនឹងបានដឹងថាបែរណាសាសំយើងបំពេញភារកិច្ចរួមគ្នាដូច្នេះលោកមិនបាច់បារម្ភពីរឿងនឹងតែងហាននេះនិយាយកាត់យ៉ាងមានជំនឿចិត្តភារកិច្ចម្ដងនេះនាងគ្មានថ្ងៃព្រមឲ្យគេយកខ្លួនប្រាណនាងតតែតតែដោយគេអនុវត្តទៅលើស្រីផ្សេងឡើយដល់ថ្នាក់នេះផងឬក្រេនិយាយនឹងមើលទៅនារីអង្គុយក្បែរផងចាស្រីស្រស់បញ្ជាក់យ៉ាងមានជំនឿចិត្តជាមួយខ្សែភ្នែកមើលទៅបរោះក៏ជឿជាក់ដូចគ្នាអឺមកគិតថាពួកយើងនាំគ្នាញ៉ាំបាយល្អជាងតិចលោអាហារត្រជាក់អស់ទៅឃើញស្ថានភាពមិនស្រួលហេរិនក៏និយាយកាត់ភ្លាមមិនពេលងាកទៅរកស្រីបំរើបំពេញតួនាទីដួសអាហារដុំម្ហូបនៅពីមុខនាងឲ្យខ្ញុំបន្តិចមកក្រីអន់មុខប្រាប់ទៅនារីអង្គុយក្បែរខ្លួនរហូតធ្វើឲ្យនាងភ្ញាក់អុយប៉ុណ្ណឹងក៏ភ័យបើដល់ថ្ងៃធ្វើមែនទែននាងច្បាស់ជាមិនរត់គេចឲ្យខ្ញុំតាមចាប់តែមើលទៅក្រីខ្សាប់សួរនាងធ្វើឲ្យស្រីស្រស់ងាកសំឡក់ថ្លៃក្រីកំធ្វើបាបប្អូនអីហេរិនហាមប្រាំកូនប្រុសដោយសំឡេងខ្លាំងកូនក្រនតែចង់ស្និទ្ធស្នាលជាមួយអនាគតអ្នកម៉ាក់កូនរបស់កូនប៉ុណ្ណោះក៏មើលមកកូនក្នុងផ្លូវអាក្រក់ពេកអ្នកម៉ាក់ក្រេននិយាយកែខ្លួនបណ្ដើរទឹកមុខញញឹមពេញចិត្តបើបានធ្វើបាបនារីពូកែអួតកែងកាងបណ្ដើរចំណែកខាងម្ដាយមិនដឹងធ្វើដូចម្ដេចបានត្រឹមសំឡក់កូនចឹងល្អហានីដកដង្ហើមវែងៗព្យាយាមរាប់ពី1ដល់100នៅក្នុងចិត្តមិនពេលដូរអាហារនៅចំពោះមុខនាងដែលក្នុងចានបរោះនៅក្បែរទាំងបង្ខំចិត្តនាងមានអារម្មណ៍ធុញថប់រហូតញ៉ាំអ្វីឡើងចូលខោពីបរោះសង្ហាញ៉ាំបានច្រើនជាងរាល់ដងរឿងស្នាមស្នេហ៍ម៉ាហ្វេភាគទី4ក៏សូមបញ្ចប់សម្រងចាំស្ដាប់ភាគទី5ដែលជាភាគបន្ត